នេះយ៉ាងតាមដងផ្លូវមាត់ស្ទឹងសង្កេចូលក្នុងបរិវេណមួយដ៏ធំដីនេះមានផ្ទះច្រើនមានតារាងបាលមានមណ្ឌលអីផ្សេងៗមានមនុស្សមានក្មេងៗជិះកង់មានមនុស្សធំខ្លះដើរមួយចំនួនកំពុងជិះម៉ូតូខ្ញុំចូលមកទីនេះដើម្បីណែនាំឲ្យអ្នកស្ដាប់ស្គាល់ជាមួយគ្រូម្នាក់លោកគ្រូលីសូមជម្រាបសួរបាទជម្រាបសួរសុខសប្បាយជាទេបាទបាទសុខសប្បាយជាពិសេសខ្ញុំសប្បាយចិត្តដែលជួបលោកគ្រូលីនៅបាត់ដំបងនេះហើយអរគុណលោកគ្រូលីដែលទទួលខ្ញុំនៅផ្ទះរបស់លោកគ្រូដែលធំមែនតើជាដីធំដែលមិនដឹងប៉ុន្មានហិកតាមានសួនមានអីស្អាតលោកគ្រូលីបង្រៀននៅ3កន្លែងសាកលវិទ្យាល័យបាត់ដំបងនៅពុទ្ធិសាកលវិទ្យាល័យព្រះសិហនុរាជពុទ្ធសាសនាសាខាបាត់ដំបងហើយខ្ល้ายថាសាកលវិទ្យាល័យព្រះពុទ្ធសាសនាបាត់ដំបងនិងវិជាស្ថានគរុកសលបាត់ដំបងដែរច្រើនមែនទេលោកគ្រូអរិយទេខ្ញុំចាស់ហើយខ្ញុំបង្រៀនច្រើនកន្លែងបានហើយឥឡូវនេះទទួលខ្ញុំមិនមានពេលបើបង្រៀន3កន្លែងដូចនេះពីមុនមកខ្ញុំធ្លាប់បង្រៀននៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញ20ឆ្នាំបង្រៀនគណិតវិទ្យាផងរៀនទស្សនវិជ្ជាផងតោមកខ្ញុំទៅខេត្តបន្ទាយមានជ័យជួយរៀបចំសាលារបស់យើងមួយហើយឆ្លៀតចូលបង្រៀននៅសាលាគរុកសលខេត្តកណ្ដាលបន្ទាយមានជ័យហើយឃើញថាការបណ្ដុះបណ្ដាលគ្រូគឺជារឿងសំខាន់មួយដូច្នេះពេលគេអនុញ្ញាតឲ្យខ្ញុំមកបាត់ដំបងនេះខ្ញុំសូមទៅធ្វើជាគ្រូស្ម័គ្រចិត្តនៅ3កន្លែងនោះហើយសប្បាយដែរវិសាខ្ញុំស្គាល់ស្ម័គ្រចិត្តមិនយល់ឡើយអត់យល់ឡើយទេហើយស្គាល់គ្រូនេះគ្រូដែលទទួលខុសត្រូវគឺខ្ញុំតាំងតែស្គាល់ដែរវិសាគេធ្លាប់រៀននៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញពីមុនមកដូច្នេះយើងសហការគ្នាខ្ញុំជួយសាលាទាំង3នោះបន្តិចបន្តួចគេបើលោកគ្រូមិនយល់ឡើយមានលុយចិញ្ចឹមជីវិតមកពីណាគឺថាខ្ញុំនៅក្នុងអង្គការហើយអង្គការមនុស្សធម៌នោះឲ្យយើងលុយដើម្បីដូចជារលខែចំណាយតិចតួចគេខ្ញុំជាកង់អត់មានលុយអត់មានចាយជួយតាទេឧទាហរណ៍ថាខ្ញុំមួយខែ100ដុល្លារសម្រាប់ចំណាយប្រចាំខែហើយចាយអត់អស់ហើយអាវាខ្ញុំស្ទើរតែមិនជឿវាសម្រាប់ខ្ញុំតិចតួចប៉ុណ្ណឹងវាមិនគ្រប់ទេគេឲ្យយើងកន្លែងស្នាក់នៅផងគេឲ្យយើងមហូបអាហារផងមានអីទៀតមកអញ្ចឹងមិនសូវមានចំណាយទេតាមពិតលោកគ្រូជាគ្រីស្ទបរិស័ទដែលត្រូវបង្រៀនក្នុងសាកលវិទ្យាល័យពុទ្ធបរិស័ទតើខាងពុទ្ធបរិស័ទខ្វះធនធានខ្វះគ្រូបង្រៀនតើហេតុអ្វីត្រូវការឲ្យគ្រីស្ទបរិស័ទម្នាក់ទៅបង្រៀនពុទ្ធបរិស័ទគេអត់គិតបែបសាសនាបែបនោះទេគេគិតថានៅសាកលវិទ្យាល័យទាំងអស់គឺគេចង់អប់រំយុវជនហើយគេចិត្តគិតខ្លួនឯងថ្លឹងថ្លែងខ្លួនឯងប្រាបញ្ញាខ្លួនឯងទាំងព្រះពុទ្ធសាសនាទាំងគ្រីស្ទសាសនាក៏ដូចគ្នាចង់អប់រំឲ្យយុវជនទទួលខុសត្រូវច្បាស់លាស់ហើយរីកិតថ្លឹងថ្លែងប្រាបញ្ញាស្មារតីដើម្បីរកផ្លូវល្អឃើញគុំឲ្យយុវជនទៅតាមលំហូរទឹកបាទជាសង្គមអូទាញខាងស្ដាំទៅខាងស្ដាំបាទជាសង្គមអូទាញទៅខាងឆ្វេងទៅខាងឆ្វេងសកលវិទ្យាល័យចង់ឲ្យយុវជនដូចជាមានកំណត់ខ្លួនឯងលំហូររឹងពឹងខ្លួនឯងអាចដូចជាថ្លឹងថ្លែងនឹងសមរចិត្តខ្លួនឯងដោយប្រាសេរីភាពខ្លួនឯងបានដូច្នេះតលតែរៀនសូត្រស៊ីជម្រៅហើយប្រាបញ្ញារីគុណអ្វីៗដែលគេធ្លាប់ស្ដាប់ដើម្បីមើលថាតើវាពិតឬអត់ស្វែងរកសក្តិពិតស្វែងរកសក្តិពិតបែបនេះមកគឺគោលបំណងសំខាន់
ហើយយើងស្វែងរកសេចក្តីពិតតើតែយើងដើរតាមផ្លូវសិលធម៌ទើបឃើញនាយកសកលវិទ្យាល័យដឹងហើយថាលោកគ្រូតាមពិតជាបព្វជិតជាអ្នកបួសឧទាហរណ៍មុនដំបូងបញ្ញុំបងរៀននៅសកលវិទ្យាល័យភូមិន្ទភ្នំពេញតាមដំបូងទីប្រហែលជាគេអត់សូវយល់ទេទោះបីគេនិយាយតែគេយល់ដល់វិសាររាល់ឆ្នាំគេសួរខ្ញុំថាប្រពន្ធណ້ອຍណាកូនប្រហែលអ្នកតែបានតពី10ឆ្នាំគេលែងសួររឿងបែបនេះហេគេចាប់ផ្ដើមយល់ថាមិនមែនរឿងបែបនោះទេខ្ញុំដូចជាគំខាំងអ្នកបួសខាងគ្រីស្ទសាសនាបញ្ជាក់លោកគ្រូមិនស្លៀកស្បង់ជីពូអីទេអត់ទេតែសម្លៀកបំពាក់ធម្មតាតែក្រោយមកគេលែងសួរគេដឹងថាខ្ញុំដូចជាខាងអ្នកបួសខាងគ្រីស្ទសាសនាប៉ុន្តែអត់ដែលបង្រៀនអំពីសាសនាក្នុងសាលាទេអត់ដែលទេបង្រៀនកណិតបង្រៀនទស្សនវិជ្ជាក៏ប៉ុន្តែអត់មានការផ្សព្វផ្សាយអំពីសាសនាក្នុងកម្មវិធីសាលារដ្ឋទេគឺថាខ្ញុំដឹងថាអានេះគេទុកចិត្តលើខ្ញុំបែបនេះហើយខ្ញុំអត់ធ្វើទេប៉ុន្តែលោកគ្រូសាសនាក៏បង្រៀនរបៀបរស់នៅដែរអញ្ចឹងតើគេមិនខ្លាចថារបៀបដែលលោកគ្រូបង្រៀនគឺខុសនឹងគោលការណ៍ព្រះពុទ្ធសាសនាទេឬអត់ទេដោយសារមានលោកសង្ឃក្នុងអ្នកដែលកាន់ព្រះពុទ្ធសាសនាយ៉ាងខ្ជាប់ខ្ជួនបង្រៀនដោយខ្ញុំអត់យកលុយទេហើយគេថាសំដៅខ្លាំងទៅលើការអភិវឌ្ឍបញ្ញារបស់បងបងដែលរៀនដូច្នេះខ្ញុំមានមិត្តភក្តិខាងព្រះពុទ្ធសាសនាដែលដើរតាមគោលដៅដូចគ្នាអំពីនិស្សិតវិញតើពួកគាត់ដឹងទេថាលោកគ្រូជាអ្នកបួសខាងគ្រីស្ទសាសនាគេដឹងថាខ្ញុំជាលោកគ្រូដែលតាំងតែងបង្រៀនគេមកចាត់ហើយទីមទាឲ្យគេធ្វើលំហាត់ច្រើនហើយបោះប្រាយឯកសារបញ្ញត្តិឯកសារឲ្យបានច្រើនមកចាត់ច្បាស់លាស់អានេះគេដឹងច្បាស់អំពីថាខ្ញុំកាន់សាសនានេះគេដឹងស្បែកស្បើឥឡូវខ្ញុំសួរអំពីខាងគ្រីស្ទបរិស័ទវិញតើមានខ្លះដែលរិះគន់លោកគ្រូថាអ្នកបួសខាងគ្រីស្ទសាសនាមិនមានច្រើនហើយហេតុអីត្រូវជួយពុទ្ធសាសនាទៀតឬទេគេអត់ប្រកាន់តាមជួយសាសនាទេក៏ប៉ុន្តែគេអាចនិយាយថាមកក៏ជួយសាលារដ្ឋនៅពេលដែលព្រះសាគមយើងមានស្ថានភាពខ្សោយហើយយើងត្រូវមានការបទិអប្រុមរបស់យើងផ្ទាល់មកក៏ចាយពេលវេលាច្រើនជួយសាលារដ្ឋហើយអត់មានជួយស្ថាប័នព្រះសាគមច្រើនគេរិះគន់បែបនេះមែនបាទតើអ្នកធ្វើអ្វីក៏មានគេរិះគន់ដែរនៅសារព័ត៌មានថ្មីថ្មីគេរិះគន់ខ្ញុំច្រើនណាស់ប៉ុន្តែខ្ញុំមិនខ្វល់ទេដែរថាខ្ញុំមានប្រាក់ខែខ្ពស់ជាងគេឥឡូវខ្ញុំសំសួរសំណួរអំពីលោកគ្រូផ្ទាល់ខ្លួនលោកគ្រូមកពីប្រទេសអ៊ីឡង់ប្រជាពលរដ្ឋអ៊ីឡង់មានប៉ុន្មានអ្នកនៅទូទាំងប្រទេសកម្ពុជាហើយប្រជាពលរដ្ឋខ្មែរគេធ្លាប់លីនីអំពីប្រទេសនេះប្រទេសអ៊ីឡង់គេអត់សូវយល់ទេក្រុមតែបាសជាគេដាមដាមកម្ពុជាបាល់ទាត់ប្រហែលជាគេស្គាល់ប្រទេសអ៊ីឡង់ប៉ុន្តែធម្មតាខ្ញុំត្រូវប្រាប់គេថាជាកោះនៅក្បែរប្រទេសអង់គ្លេសទើបណានៅខាងឆ្វេងខាងស្ដាំឧទាហរណ៍បើយើងចេញពីកន្លែងនេះយើងទៅណាយើងទៅត្រង់បាត់ស្ដាំណាយើងទៅប្រទេសបារាំងសិនឆ្លងប្រទេសបារាំងទៅប្រទេសអង់គ្លេសបន្តមកទៅខាងលិចទៀតចូលក្នុងសមុទ្រឆ្លងតាមប្រទេសអ៊ីឡង់បន្តមកប្រទេសអ៊ីឡង់អត់មានអីទៀតទេទៅតែឆ្លងសមុទ្រអាត្លង់ទិកទៅសហរដ្ឋអាមេរិកអូយអញ្ចឹងប្រទេសគៀនគេហ្មងបាទឆ្ងាយឈ្មោះរបស់លោកគ្រូលីគឺខ្មែរតាមពិតគឺឈ្មោះអ្វីឈ្មោះ Ashley Ashley ឈ្មោះខ្ញុំប៉ុន្តែគេតាំងតានិយាយ Ashley លោកគ្រូ Ashley ក៏តែបាត់អា hash នោះ Ashley បាទអីខ្ញុំមកឃើញហៅ Ashley ទេដែលថាយើងស្គាល់នេះមិនមែនជាលក្ខណៈមិត្តភក្តិយើងអាយុខុសគ្នាច្រើនអាខ្ញុំហៅមិត្តភក្តិជាពិសេសបងខ្ញុំគេមកឃើញហៅអា
មិនទេលោកគ្រូអាស្លេកសមត្ថានហើយដូចនេះទេគេច្រឡំច្រើនបែបនោះអរ៉ៃទេអរ៉ៃទេយើងដឹងថានៅប្រទេសកម្ពុជាគេមានអភិបាលនេះបន្តែឈ្មោះពេទ្យប្រកាសរបស់ខ្ញុំគឺអញ្ចឹងឯងតោះតែហើយអញ្ចឹងជាចុងក្រោយតើពូតនិងពុតខុសគ្នាយ៉ាងដូចម្ដេចសូមសួរម្ដងទៀតបានហ្នឹងហើយពូតមានពូតនិងពុតខុសគ្នាយ៉ាងដូចម្ដេចខ្ញុំអត់ដឹងថាលោកគ្រូចង់សួរពីរឿងអីអរគុណលោកគ្រូអាស្លីអញ្ចឹងតែបានឆ្លើយសំណួររបស់ខ្ញុំអរ័យទេអរគុណច្រើនបាទនាយ៉ានខេត្តបាត់ដំបងសារព័ត៌មានថ្មីៗ.com